នំពេញកាលពីព្រឹកម៉ោង6ថ្ងៃទី8ខែកក្កដាឆ្នាំ2015គេប្រទះឃើញបុរសម្នាក់ជាសន្តិសុខឯកជនបានដេកស្លាប់នៅក្នុងប៉ុស្តិ៍យាមរបស់ក្រុមហ៊ុនលក់ឡាន K4U ដោយសង្ស័យថាខ្ចប់កោករណីនេះបានកើតឡើងតាមបណ្ដាយផ្លូវសហព័ន្ធរុស្ស៊ីក្រុមទី5ភូមិទឹកខ្លាខណ្ឌសែនសុខសមត្ថកិច្ចបានបញ្ជាក់ថាជនរងគ្រោះឈ្មោះណុបធីអាយុ55ឆ្នាំមានទីលំនៅក្នុងភូមិដំរីឆ្លងឃុំស្អាងភ្នំស្រុកស្អាងខេត្តកណ្ដាលជាសន្តិសុខរបស់ក្រុមហ៊ុនឯកជន CEF ត្រូវបានគេប្រទះឃើញដេកស្លាប់នៅក្នុងអង្រឹងខាងមុខក្រុមហ៊ុន K4U